ណាសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គណាថ្ងៃនេះគឺខ្ញុំកើតអាត្មាភាពបានផ្ញើកាក់កាក់ណាកាក់នេះគឺជាកាក់ល្អៅវត្តថ្វាណាមានព្រះអង្គខ្វាមពីក្រោយបិទបាំងការពាររារាំងណានៅគ្រឿងសត្រាវុធយុទ្ធភ័ណ្ឌហើយនេះថែមឲ្យកាក់ណាថែមឲ្យរូបព្រះអង្គខ្វាមមួយទៀតហើយថែមឲ្យអាវណាថែមយន្តព្រះខ្វាមនេះឲ្យមួយទៀតណាហើយនេះផ្ញើទៅខាងកងតបណាខាងកងតបហើយចំណែកនេះក៏បងប្អូនយើងណាគាត់យកមកកាក់ដែរណាដាក់ផ្ញើទៅថ្ងៃនេះ5 5កន្លែងណា5កន្លែងមានផ្ញើទៅខាងនេះបឹងឈុកភ្នំពេញហើយនេះផ្ញើទៅខាងស្រែអែមព្រះវិហារនិងកងតបដែរហើយនេះផ្ញើទៅខាងអឺកំពង់ធំក្រុងកំពង់ធំណាប្រសង់ណាលោកចង់បានណាកាក់ឲ្យវត្តថ្វាអញ្ចឹងសរុបទាំងអស់នេះ5កញ្ចប់ផ្ញើទៅក្នុងថ្ងៃនេះហើយសម្រាប់បងប្អូនដែលចង់បានកាក់លោកតាវត្តថ្វាណាណាចង់បានគឺត្រូវចោះឈ្មោះបងប្អូនគឺបានសេចក្តីថាសម្រាប់កាក់នេះតតែបងប្អូនចូលរួមចោះឈ្មោះបានចាក់ឧទាហរណ៍ថាបើអ្នកចូលរួមបាន10អ្នកចាក់10កាក់បាន20អ្នកចាក់20កាក់ព្រោះការចាក់កាក់នេះគឺតម្រូវអ្នកចូលរួមមុនណាចូលរួមមុនព្រោះថាកាក់នេះយើងធ្វើគឺយើងចំណាយទី1ថ្លៃពុំទី2ថ្លៃជាងបងប្អូនដឹងហើយថាកាក់នេះខ្ញុំកណ្ដាលអាត្មាភាពមិនចេះជប់ចេញមកជាកាក់ទេគឺយើងត្រូវជួលជាងមាសណាដើម្បីស្លចាក់ណាស្លចាក់អញ្ចឹងសម្រាប់បងប្អូនដែលចង់បានតតែបងប្អូនណាចូលរួមចោះឈ្មោះណាកក់ឬក៏ថាចូលរួមចោះឈ្មោះបានបានណាបើអត់ចូលរួមទេអាត្មាភាពអត់បានធ្វើទុកទេដោយសារអីដោយសារកាក់នេះយើងធ្វើទាំងពុំទាំងថ្លៃចាក់ហ្នឹងរៀងថ្លៃដែរណារៀងថ្លៃដែរព្រោះពុំនេះសិតតែពុំសកត់ណាពុំសកត់ជួជួគេហៅថាជួកមួនណាហើយជួកមួនហ្នឹងគឺជួកមួនដែលគេធ្វើមាសធ្វើខ្សែកធ្វើចិញ្ចៀនធ្វើផ្លាទីនហ្នឹងឯងណាសកត់ណាពុំជួកមួនហើយបានគេយកទៅណាបិទផ្អាប់ជាមួយស៊ីម៉ងសបានគេស្លចាក់បានជាងមាសហ្នឹងស្លចាក់ហើយខ្ញុំកណ្ដាលអាត្មាភាពនឹងយកផ្តិលខាត់បុរាណមួយហើយនឹងអកកបោហើយនឹងជើងពៀនចាស់ចាស់ហើយនឹងចាយ័ន្ត108បន្ថែមទៀតដើម្បីណាស្លចាក់បន្ថែមទៀតជារៀងរាល់ថ្ងៃណាអញ្ចឹងសម្រាប់បងប្អូនដែលចង់បានកាក់ហ្នឹងគឺត្រូវតែចូលរួមចុះឈ្មោះបានបានបើអត់ចូលរួមទេអត់បានទេកាក់ហ្នឹងនោះណាព្រោះកាក់នេះអត់បានធ្វើទុកទេព្រោះអត់មានលុយខ្ញុំកាលណាអត់មានលុយធ្វើទុកទេព្រោះតម្លៃវាខ្ពស់ដែរអញ្ចឹងយើងធ្វើទុកវាស្ទះប្រាក់ណាអញ្ចឹងគឺបងប្អូនណាចង់បានចុះឈ្មោះម្នាក់មួយម្នាក់មួយម្នាក់មួយទៅនឹងទទួលបានម្នាក់មួយកាក់ម្នាក់មួយកាក់ហើយយ័ន្តនេះខ្ញុំកណ្ដាលអាត្មាភាពចែកឲ្យបន្ថែមទេណាសម្រាប់កងតបគាត់យកទៅណាសម្រាប់ប្រើប្រាស់នៅក្នុងពិជ័យសង្គ្រាមណាការពារបិទបាំងរារាំងហើយបានដាក់ផ្ញើទៅក្នុងថ្ងៃនេះគឺ5កន្លែងទាំងអស់5កន្លែងណាអញ្ចឹងសូមអរគុណ។